OK សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកកាត់ vlog អូចែកជូនបងប្អូនមើលចឹងណាខ្ញុំទៅដើរលេងជាមួយគ្រួសារចាទៅមិនច្រើនទេបងប្អូនចាគឺ7នាក់យូរយូរជុំគ្នាម្ដងអញ្ចឹងណាប្តីខ្ញុំគឺក៏អត់ដែលស្គាល់អឺកន្លែងដើរលេងហ្នឹងអញ្ចឹងគាត់ចង់ទៅលេងឲ្យស្គាល់ម្ដងហើយណាមួយក៏ខ្ញុំមិនដែលទៅទៀតចឹងណាតបមកបងថ្លៃបបួលក៏ត្រូវរោគ្នាចាគឺនាំគ្នាទៅអស់គ្នាចាអស់លុយទាំងអស់គ្នាOK ឥឡូវនេះគឺកាត់កាត់មកដល់អឺយើងធ្វើដំណើរតាមផ្លូវចឹងណាបងប្អូនហើយខ្ញុំទៅយកបងថ្លៃប៉ុនខ្ញុំហ្នឹងបងថ្លៃធំប៉ុនខ្ញុំហ្នឹងអឺគាត់នៅប្រហែលជាជីកន្លះម៉ោងបងអូនបើនិយាយទៅខ្ញុំនៅជាយវិញបងបងថ្លៃអីគេនៅក្រុងណាអញ្ចឹងជិះទៅធ្វើដំណើរទៅផ្ទះគាត់អីចឹងទៅកន្លះម៉ោង1ម៉ោងអីហើយឥឡូវនេះកាត់កាត់បងអូនមើលទេសភាពទៅមានអីចាគឺភ្លើងឡានទាំងអស់ចឹងហ្វាត់ខ្វែងឥឡូវនេះគឺលើបងអូនអើយបញ្ចូលចុះបញ្ចូលឡើងចាវាលឿនពេកឥឡូវមកដល់នេះរត់ថងអីហងចាព្រោះអីអឺយើង check in ណាបងអូនខ្ញុំថតតិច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 ចឹងណាចែកជូនបងអូនមើលចឹងណាកាត់ប្លុកក្តៅក្តៅហុយហុយចាឥឡូវនេះឈានមកដល់ប្រុសស្អាតចាសកលពុកមាត់ទេប្តីខ្ញុំទៅកោចឹងទៅសង្ហាណាបងអូនណាកំលងប្តីខ្ញុំណាOK បងអូនមើលតែកន្លែងនោះទូចទូចនោះដែលខ្ញុំថតហ្នឹងគឺគេតម្រង់ជូរវែងមែនតើខ្ញុំថាងាប់ឲ្យដឹងជួអីហ្នឹងយន្តហោះចេញចោលហើយយ៉ាងតែអីបងអូនពួកអីយើងមកមុន2ម៉ោង2ម៉ោងនឹងរត់រហូតត្មងណាហើយមាននេះណាទៅ check in ហើយបាត់សវត្តបាត់អីទៀតអូនញញ៉ៃបងអូនអើយតែអីបងថ្លៃខ្ញុំគាត់ចេះចឹងឥឡូវមើលមុខអ្នកបញ្ចូលសលេងតិចណាបងអូនខ្លាចភ្លេចមុខ bye bye ជំរាបលាសុខសប្បាយកុំភ្លេច follow។